ការងារអីក៏ដោយឲ្យតែមានប្រយោជន៍ដល់ក្រុមហ៊ុនណាខ្ញុំស្ម័គ្រចិត្តធ្វើម្នាក់ឯងមិនគិតថាយប់កាត់ថ្ងៃទេមេ ដេវីនរវល់ធ្វើអីហ្នឹងមិនបានលើកទូរស័ព្ទខ្ញុំចឹង អូមុនហ្នឹងខ្ញុំជាប់ទូរស័ព្ទមួយភ្ញៀវហ្នឹងមេ នេះឯកសារមើលឲ្យយល់ផងប៉ូលីណាត្រូវ present ឲ្យភ្ញៀវស្ដាប់ណា ចា ណែកុំសូវសប្បាយអជាមួយមេហើយជួបភ្ញៀវនៅក្រៅជាមួយនឹងពេកណាដឹងចរិតគាត់ស្រាប់ហើយតាធ្វើខុសហើយណាក៏មិនដែលទុកមុខឲ្យទេ រាល់គម្រោងដែលខ្ញុំដាក់ឲ្យដេវីតមិនដែលយកចិត្តទុកដាក់តែតែប្រើបុគ្គលិកក្រៅមកវ៉ាទាំងអស់នេះជាអ្នកធ្វើឲ្យដល់ពេលបានលទ្ធផលប្រាប់ថាខ្លួនឯងជាអ្នកធ្វើនៅកុហកខ្ញុំដល់ណាទៀត អត់អត់ទេមេតុងតាលើកនឹងម្ដងឯងសួស្តីបងឯកសារហើយឯងបង រាល់ការងារដែលខ្ញុំដាក់ឲ្យដេវីតទេមិនដែលខកបំណងនោះទេ4 5ឆ្នាំមកនេះខ្ញុំមានមោទនភាពចំពោះដេវីតមែនទែន ខ្ញុំគិតខំប្រឹងប្រែងឯងមេការងារអីក៏ដោយឲ្យតែមានប្រយោជន៍ដល់ក្រុមហ៊ុនណាខ្ញុំស្ម័គ្រចិត្តធ្វើម្នាក់ឯងមិនគិតថាយប់កាត់ថ្ងៃទេមេ ម្នាក់ឯងចុះកូនក្រុមរបស់ដេវីតគេធ្វើអីមិនបានពួកគេអត់ជួយការងារដេវីតចឹង ខ្ញុំឃើញពួកគាត់រវល់ពេកហ្នឹងមេខ្ញុំដាក់ការងារអីទៅគាត់មិនសូវអាពើសោះអញ្ចឹងហើយខ្ញុំក៏ស្ម័គ្រចិត្តធ្វើម្នាក់ឯងទៅការងារអស់ហ្នឹងណាខ្ញុំធ្វើ5ឆ្នាំម្នាក់ឯងមកហើយហីអញ្ចឹងខ្ញុំធ្វើតទៅទៀតណាក៏អត់មានអីបញ្ហាអីដែរនេះជាតួនាទីខ្ញុំណាដែលជាប្រធានក្រុមរបស់ពួកគាត់ស្រាប់ហើយមេ ដេវីតដេវីតឯងធ្វើអញ្ចឹងណាពួកឲ្យពួកគាត់ខ្ជិលហើយហើយក្រុមហ៊ុននេះជួលពួកគេមកធ្វើអីខ្ញុំបានបកគោសិទ្ធឲ្យដេវីតហើយតែមើលទៅដេវីតដូចជា slow ពេកហើយបើថាមិនហ៊ានទេចាំខ្ញុំជាអ្នកចាត់ការខ្ញុំនឹងដាក់កម្រងនេះឲ្យពួកគេឡើង present នៅក្នុងអង្គប្រជុំពេលហ្នឹងអ្នកណាធ្វើមិនធ្វើខ្ញុំនឹងដឹងហើយ អត់អីទេអត់អីមេកុំឲ្យពិបាកដល់មេចាំខ្ញុំប្រាប់ពួកគាត់ខ្លួនឯងក៏បានដែររាល់ថ្ងៃនេះខ្ញុំមិនសូវហ៊ានស្ដីឲ្យពួកគាត់ប្រហែលទេទោះបីខ្ញុំជាមេពួកគាត់ក៏ដោយតែខ្ញុំរាប់អានពួកគាត់ដូចជាបងប្អូនខ្ញុំអញ្ចឹងមិនចង់សម្ដីធំសម្ដីតូចទេបើមេបើកការប្រជុំហើយហៅមកស្ដីឲ្យផ្ទាល់អញ្ចឹងទៀតណានាំតែពួកគាត់ណាកាន់តែមានសម្ពាធទេមេ ដេវីតធ្វើអញ្ចឹងណាការពារពួកគាត់រហូតខ្ញុំគិតថាពួកគាត់ណាពិតជាមានសំណាងណាដែលបានដេវីតធ្វើជាមេដឹកនាំដ៏ល្អក៏ប៉ុន្តែដេវីតហត់បន្តិចណាជួយអប់រំពួកគាត់ជំនួសខ្ញុំផង បាទបាទអឺនិយាយចឹងមេផ្សារកាហ្វេហើយនៅមេ អូខ្ញុំភ្លេចឆឹងខ្ញុំជាគិតថាខ្ញុំនេះភ្លេចអីការពិតភ្លេចភាសាកាហ្វេសោះបើអញ្ចឹងខ្ញុំពឹងជួយទិញកាហ្វេខ្ញុំតិចណាដេវីតណា អូអូមិនបាច់ទេមេអត់អីទេអឺកាហ្វេចាំខ្ញុំទិញជូនមេភាសាកាហ្វេមួយកែវមេអត់អីទេ បើអញ្ចឹងអរគុណណា បាទចឹងលាសិនឯមេ បងដេវីតមេគាត់ថាអីអត់បងចំពោះគម្រោងដែលពួកយើងបានធ្វើគាត់ពេញចិត្តអត់ មែនតើបងខ្ញុំមិនតែចង់ដឹងដល់នេះបងគាត់មាននិយាយអីអត់បង ក្រុមរបស់អ្នកទាំងអស់គ្នាមេក៏អត់យល់ទេ គាត់អត់យល់ថងណាបងចាំខ្ញុំកែឡើងវិញ គម្រោងមួយនេះណាមុននឹងខ្ញុំបានប្រាប់ច្បាស់ហើយថាឲ្យធ្វើតាមខ្ញុំតែគ្នាយើងនេះមានស្ដាប់ខ្ញុំហ៎ធ្វើតាមតែចិត្តឯងខ្ញុំណាខំបញ្យល់មេឡើងពិបាកណាស់ទម្រាំតែគាត់ស្ដាប់យល់ខ្ញុំមកយកគ្នាយើងសោះហ្មងណាម៉េចដើរតាមខ្ញុំចិត្ត3ឆ្នាំហើយនេះចាក់អត់បានអីសោះហ្មងហ៎តែមិនបាច់បារម្ភទេក្នុងនាមខ្ញុំនេះជាប្រធានក្រុមរបស់អ្នកទាំងអស់គ្នាខ្ញុំមកឲ្យអ្នកទាំងអស់គ្នាមកពិបាកឯងមេក៏អប្រូហើយតែមិនមែនតែសិនអ្នកទាំងអស់គ្នាណាត្រូវចាំ សុំទោសផងបងដែលខ្ញុំធ្វើឲ្យបងលំបាក ចាំលើកក្រោយខ្ញុំយកគម្រោងនឹងទៅ present ខ្លួនឯងហ្មងដើម្បីកុំឲ្យបងធ្វើមាត់ ឃើញអីក៏ហៅនិយាយប៉ុណ្្នឹងឯងចង់យកបន្តិចអីបន្តិចបាត់ឯហ្នឹងចង់ទម្រាំទៅនិយាយជាមួយមេផ្ទាល់អត់អីទេណាតែហាងកាហ្វេទិញកាហ្វេឲ្យបងមួយហើយហើយមេមួយមកទៅចាប់ទុកថាជាការសងគុណបងហ៎ ចាបង អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bright ខ្វះពេលទេមកហ៎ទេមកពងពេលលេងហ្គេមលេងចិត្តឈ្នះហើយហ្នឹងណាអាឡូញៀបស៊ូមេ ដេវីនរវល់ធ្វើអីហ្នឹងមិនបានលើកទូរស័ព្ទខ្ញុំចឹង អូមុនហ្នឹងខ្ញុំជាប់ទូរស័ព្ទមួយភ្ញៀវហ្នឹងមេ មកអីទេចឹងដេវីនមិនឃើញឯកសារខ្ញុំទុកលើតុអត់ហ្នឹងគឺជាគម្រោងថ្មីខ្ញុំចង់ឲ្យដេវីនជួយឆែកគម្រោងហ្នឹងតើយើងគួរតែបង្កើត plan របៀបម៉េចដើម្បីទាញយកភ្ញៀវឲ្យបានតែបើជោគជ័យយើងនឹងទទួលបាន commission ច្រើនណាស់ណាដេវីតរវល់អាចប្រើលីណាហើយនិងបូរិនធ្វើការងារនឹងបានកុំឲ្យពីរនាក់នឹងអត់ប្រយោជន៍លេងតែហ្គេមពេកខ្ញុំត្រូវការអាទិត្យនឹងផង បាទបាទមេបាទអត់អីទេមេចាំខ្ញុំធ្វើគម្រោងនេះឲ្យល្អមេហើយមិនបាច់ចាំបាច់ប្រើពេលដល់មួយអាទិត្យទេមេខ្ញុំប្រើពេលតែ3ថ្ងៃទេមេហើយហ៎ បើ3ថ្ងៃមែនល្អអញ្ចឹងតែត្រូវមានប្រសិទ្ធភាពណា បាទមេបាទខ្ញុំមិនឲ្យមេខកម្ដងទេមេបាទបាទអូខេលៀបលាមេបាទមេឲ្យអ្នកទាំងអស់គ្នានេះធ្វើគម្រោងនេះឲ្យហើយហើយ3ថ្ងៃក្រោយយកមកខ្ញុំ ណាបងមិនលឺមេថាគាត់ឲ្យធ្វើមួយអាទិត្យពេលមកខ្ញុំធ្វើតែ3ថ្ងៃខ្ញុំធ្វើមិនទាន់បងខ្ញុំមិនរវល់ណាបង ធ្វើអត់ទាន់ថែមបាំងធ្វើហ៎មិនក៏បាក់ម៉េះ បងប៉ុន្តែពេលល្ងាចខ្ញុំជួបរៀនស្កលហ្នឹង រាល់ថ្ងៃខ្ញុំមកចង់និយាយណាម៉ោង5អត់តទេដល់គ្នាចេញអស់ឲ្យលីងម៉េចធ្វើការខ្លាចលើសម៉ោងហ៎ខ្ញុំមកគ្រាន់តែចង់ឲ្យអ្នកទាំងអស់គ្នានេះមានស្នាដៃខ្លះទេហើយមិនមានលឺតាមទូរស័ព្ទមេនិយាយអត់ទេមេថាឲ្យអ្នកទាំងអស់គ្នានេះកុំឲ្យប្រកែកអង្គុយលេងពេកឥឡូវខ្ញុំទៅក្រៅហើយមានការអីអត់ទេមកខ្ញុំហ៎ លីណាថ្ងៃហ្នឹងរវល់ការងារច្រើនអត់ អត់សូវរវល់ហ្មងមេ អញ្ចឹងទៅជួបភ្ញៀវខុនដូជាមួយខ្ញុំនៅហាងកាហ្វេ ចាមេចា នេះឯកសារ ចា មើលឲ្យយល់ផងព្រោះលីណាត្រូវ present ឲ្យភ្ញៀវស្ដាប់ណា ចា ណែកុំសូវសប្បាយអជាមួយមេហៅឲ្យជួបភ្ញៀវនៅក្រៅជាមួយនឹងពេកណាដឹងចរិតគាត់ស្រាប់ហើយតាធ្វើខុសហើយណាក៏មិនដែលទុកមុខឲ្យទេហើយរាល់ថ្ងៃនេះណាសម្ដីក៏ចេញមក100ណាខ្ញុំឲ្យអ្នកទាំងអស់គ្នានេះដឹងត្រឹមតែ10%ទេអញ្ចឹងល្មមយល់ហើយកុំសូវទៅនិយាយប្រៀបប្រដូចជាមួយគាត់ពេកគាត់មិនសូវចូលចិត្តទេអ្នកនិយាយច្រើនណែហើយការងារដែលខ្ញុំត្រូវដាក់ឲ្យធ្វើនេះខ្ញុំឲ្យធ្វើធ្វើឲ្យហើយហើយផ្ញើឲ្យខ្ញុំមើលមុនរៀងរាល់ដងអញ្ចឹងយល់នៅ យល់បង នេះលីណាជាជំនួយការរបស់ខ្ញុំលីណា អឺអញ្ចឹងឥឡូវខ្ញុំសូមបញ្យល់គម្រោងទៅកាន់លោកញ៉ាហ្មងនេះគឺជាគម្រោង condo ដែលយើងរៀបនឹង គុណច្រើនបង លីណានិយាយបានល្អនេះនិយាយមិញភ្ញៀវស្ដាប់ហើយចាប់ឆាប់បានហើយភ្ញៀវសប្បាយចិត្តជាមួយយើងទៀតខ្ញុំគិតថាគម្រោង sport របស់យើងភ្ញៀវនឹងទិញជាក់ជាមិនខាន David ណាបរៀនលីណាបានល្អមែនតើ ចាំមេគាត់បរៀនពួកខ្ញុំបានល្អមេ និយាយអញ្ចឹងលីណានៅរៀនត្រូវអត់ ចាំមេខ្ញុំនៅរៀនតា រៀននៅសាកលវិទ្យាល័យណាហើយជំនាញអីដែរ ចាំមេខ្ញុំរៀននៅសាកលវិទ្យាល័យបៀប្រៃឆ្នាំទី3ហើយខ្ញុំរៀនជំនាញ Digital Media Design មេ ល្អណាស់នេះខ្ញុំក៏ជាអតីតនិស្សិតរៀននៅសាកលវិទ្យាល័យបៀលប្រៃដែរខ្ញុំបានបញ្ចប់បរិញ្ញាបត្រជំនាញគ្រប់គ្រងទូទៅនៅឆ្នាំ2015ហើយឥឡូវនេះខ្ញុំគិតថាខ្ញុំចង់រៀនបន្តទៀតនៅកម្រិតបរិញ្ញាបត្រជាន់ខ្ពស់ជំនាញគ្រប់គ្រងបើខាងសាលាមានកម្មវិធីអីកុំភ្លេចប្រាប់ខ្ញុំផងណា អូតាមពិតមេជាសិស្សច្បងនៅសាលារបស់ខ្ញុំសោះ លីណាលីណានិយាយបានល្អហើយពូកែឲ្យឆ្លាតទៀតតែខ្ញុំចង់បំពេញភាពខ្វះខាតដល់លីណាមួយទៀតលីណារត់តែពូកែខ្លាំងជាងនឹងទៀតលីណាយល់ពីអ្វីដែលខ្ញុំនិយាយទេអត់ខ្ញុំចង់ពន្យល់ប្រាប់លីណាអំពីគម្រោងដែលខ្ញុំដាក់ឲ្យលីណាធ្វើគម្រោងនីមួយៗ ថ្ងៃនេះមេមកតាំងពីផឹកហ្មងសង្ស័យវាដំណឹងល្អហើយមើលទៅ អ្នកទាំងអស់គ្នាត្រៀមចូលប្រជុំនិយាយអំពីគម្រោងដែលខ្ញុំដាក់ឲ្យធ្វើហើយកុំភ្លេចធ្វើ present ឲ្យខ្ញុំផង5នាទីទៀតចូលប្រជុំឯណា អ៊ីណាប្រែបងបានប្រាប់ឲ្យតែថាមុនផ្ញើឲ្យមេមើលផ្ញើបងមើលមុនសិន ខ្ញុំផ្ញើឲ្យបងឯងហើយតាខ្ញុំផ្ញើតាម Telegram តែបងឯងអត់ទាន់ចូលមើលខ្លួនឯងហ្នឹង សួស្តីអ្នកទាំងអស់គ្នារាល់ការធ្វើបទបង្ហាញកន្លងមកអំពីគម្រោងនីមួយៗខ្ញុំមិនដែលហៅមកប្រជុំទេខ្ញុំតែតែជួបត្រឹមដេវីតតែប៉ុណ្ណោះតែនៅពេលនេះខ្ញុំនៅតែឲ្យដេវីតជាអ្នកធ្វើបទបង្ហាញដដែលចំពោះអ្នកទាំងអស់គ្នានៅទីនេះ មេខ្ញុំដូចជាអត់ស្រួលខ្លួនសោះមេដូចចង់ផ្ដាសាយធំហ្មងចេះអាចឲ្យអ្នកផ្សេងជំនួសខ្ញុំបានទេបើលីណាបូរិនជួយខ្ញុំតិចណា តែខ្ញុំគិតថាដូចជាមិនអីទេព្រោះដេវីតជាអ្នកធ្វើគម្រោងហ្នឹងតើឬមួយក៏ដេវីតមិនបានធ្វើទេ អត់ទេមេខ្ញុំធ្វើខ្លួនឯងទាំងអស់តាមេ បើអញ្ចឹងចាប់ផ្ដើមណា មេខ្ញុំសុំទោសគម្រោងនេះខ្ញុំពិតជាបានធ្វើមែនមេ គឺលីណាជាអ្នកធ្វើឲ្យត្រូវអត់ច្បាស់ណាស់ថាដេវីតមិនបានធ្វើគម្រោងទី1ហ្នឹង អត់ទេមេទុំតាលឹកនឹងម្ដងឯងរាល់ដងខ្ញុំធ្វើខ្លួនឯងតាមលឹកនឹងតែម្ដងឯងមេតាលឹកនឹងមួយឯង ដេវីតនៅកុហកខ្ញុំដល់ណាទៀត កុហកខ្ញុំមិនបានកុហកមេណានេះមេជឿតាស្ដីពីណាគេលីណាបូរិនខ្ញុំជួយអ្នកទាំងអស់គ្នាច្រើនណាស់ណាហ្នឹងហ่ะការតបស្នងមកខ្ញុំវិញបែបហ្នឹងហ่ะហ៎ ដេវីតជាអ្នកជួយពួកគាត់ឬក៏ពួកគាត់ជាអ្នកជួយដេវីតស្មានតែខ្ញុំមិនដឹងអី ខ្ញុំធ្វើជាប្រធានរបស់អ្នកទាំងអស់គ្នាគាត់ថាខ្ញុំមិនដឹងអីមែនម៉ោងការងារដេវីតតែងតែលេងហ្គេមខ្ញុំតាមតនរហូតតែខ្ញុំមិនមាត់ទេនៅពេលដែលខ្ញុំមានរវល់ដេវីតក៏មិនដែលនៅអอฟហ្វិសជាពិសេសមួយរយៈចុងក្រោយនេះរាល់គម្រោងដែលខ្ញុំដាក់ឲ្យដេវីតមិនដែលយកចិត្តទុកដាក់តែងតែប្រើបុគ្គលិកក្រោមអាវ៉ាទាំងអស់នេះជាអ្នកធ្វើឲ្យដល់ពេលបានលទ្ធផលប្រាប់ថាខ្លួនឯងជាអ្នកធ្វើម៉េចស្មានថាខ្ញុំមិនដឹងមែននេះខុសតាំងលីណាឡើងប្រេតនអញ្ចឹងអង្គប្រជុំរបស់យើងចប់ហើយយើងអាចបែកគ្នាបាន មេលីណានៅមានការងារអីទៀតមែន មេខ្ញុំសុំមេកុំបញ្ឈប់បងដេវីតដោយសាររឿងនេះអីបានអត់ដោយសារតែខ្ញុំមើលទៅគាត់គាត់ដឹងកំហុសហើយហើយណាមួយគាត់បានបង្រៀនពួកខ្ញុំបានច្រើនខ្លាំងមែនតើអញ្ចឹងដោយសារតែគាត់ធ្វើខុសលើកទី1សុំមេអធិស្ឋានគាត់ផងលីណាមនុស្សបែបនេះគួរតែទទួលមេរៀនខ្លះកុំឲ្យបកកាយយកមុខពេកលីណាលីណាមើលមកខ្ញុំនឹងចិត្តដាច់ណាស់មែនទេខ្ញុំស្គាល់ដេវីតជាច្រើនឆ្នាំហើយគេមិនមែនជាមនុស្សអាក្រក់ប្រហែលទេហើយគេក៏បានប្រឹងធ្វើការនៅទីនេះមានគុណសម្បត្តិអញ្ចឹងហើយក្រុមហ៊ុនមិនទាន់បញ្ឈប់គាត់នោះទេតែខ្ញុំសង្ឃឹមថាមេរៀនមួយនេះនឹងធ្វើឲ្យគាត់ចងចាំអស់មួយជីវិត អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bright។